បើសិនជាអ្នកនរនេះបានឃើញសត្វមឹកមួយប្រភេទនេះអ្នកនរនេះគួរតែកុំយកដៃទៅប៉ះវាឬក៏យកវាមកបរិភោគព្រោះវាមានពិសខ្លាំងមែនតើសត្វមឹកប្រភេទនេះត្រូវបានអ្នកវិទ្យាសាស្ត្រឲ្យឈ្មោះហៅថា Blue Ring Octopus ដែលភាគច្រើនវារស់នៅតាមផ្កាថ្មវាមានមាឌតូចប៉ុន្តែពិសរបស់វាគឺខ្លាំងមែនតើ Blue Ring Octopus ឬក៏មឹកចិញ្ចៀនខៀវនេះភាគច្រើនគេរកឃើញនៅតាមផ្កាថ្មនៃមហាសមុទ្រ Pacific និងមហាសមុទ្រ India ជុំវិញប្រទេសអូស្ត្រាលីនិងប្រទេសជប៉ុន1ទំហំនិងរូបរាងជាធម្មតាគឺវាមានទំហំតូចប្រហែលជា5ទៅ8អ៊ីងប្រវែងរបស់វាប្រហែលជា12ទៅ20សង់ទីម៉ែត្រគេដាក់ឈ្មោះឲ្យវាថា Blue Ring Octopus ឬក៏មឹកចិញ្ចៀនខៀវនេះគឺដោយសារតែរង្វង់មូលរាងចិញ្ចៀនពណ៌ខៀវនៅលើដងខ្លួនរបស់វាវានឹងផ្លាស់ប្ដូរពណ៌នៅពេលដែលវាមានអារម្មណ៍ថាវាត្រូវបានគេវាយប្រហារទី2ពឹសទោះបីជាសត្វសមុទ្រប្រភេទនេះមានរូបរាងតូចហើយខ្ជួលក៏ដោយតែវាត្រូវបានគេចាត់ទុកថាគឺជាសត្វសមុទ្រដែលគ្រោះថ្នាក់បំផុតគឺដោយសារតែពឹសរបស់វាមានផ្ទុកសារជាតិ Nitroduction និង Tetroduction ដែលអាចធ្វើឲ្យមនុស្សយើងស្លាប់បើសិនជាត្រូវបានវាខាំហើយព្យាបាលបំទាន់ពេលវេលាទី3អេរយាបតសត្វមឹកប្រភេទនេះគឺជាសត្វដែលមានភាពហ៊ានច្រើននិងពិបាកយល់វាចូលចិត្តលាក់ខ្លួននៅក្នុងក្រហាយថ្មនិងនៅក្នុងដីខ្សាច់នៅពេលថ្ងៃពួកវាគឺជាអ្នកប្រមាញ់នៅពេលយប់ចូលចិត្តស៊ីសត្វក្រៀលក្រៀលតូចៗនៅពេលយប់សត្វត្រីនិងសត្វសមុទ្រផ្សេងទៀតនៅពេលដែលពួកវាត្រូវបានគេគំរាមកំហែងឬវាប្រហារពួកវានឹងបញ្ចេញពន្លឺកងខៀវខៀវនៅលើខ្លួនរបស់វាបញ្ជាក់ជាការប្រមាញ់ទី4ការបន្តពូជសត្វប្រភេទនេះគឺរស់បានតែ1ឆ្នាំឬក៏2ឆ្នាំប៉ុណ្ណោះហើយការបន្តពូជរបស់វាគឺសត្វឈ្មោលជាអ្នកផ្ទេរកញ្ចប់មេជីវិតទៅកាន់សត្វញីដោយប្រើដៃពិសេសរបស់វាដែលគេហៅថា Hedgehog ហើយសត្វញីនឹងធ្វើការមើលថែពងនោះរហូតទាល់តែវាញាស់ពេលបើថាសត្វមឹកនេះគឺបានរកឃើញនៅតំបន់ដែលខ្ញុំរៀបរាប់ខាងលើប៉ុន្តែពេលខ្លះវាក៏ត្រូវបានរកឃើញនៅតំបន់ផ្សេងទៀតជុំវិញពិភពលោកផងដែរអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរអំពីសត្វមឹកនេះកុំភ្លេច comment ពីក្រោមវីដេអូជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនជម្រាបលា